ណាស់អាត្មាភាពខ្ញុំឆ្លើយចំនួនរបស់ញោមបាសិកាផាសរ៉េតគាត់បានសាកសួរថាហេតុអីបានជាខ្ញុំកណ្ដាលនឹងរៀនធម៌មិនចេះមិនចាំអញ្ចឹងមកពីហេតុអីនឹងរឿងបញ្ហារៀនធម៌ហ្នឹងសម្រាប់អាត្មាក៏មិនប្រកែកថាចេះចាំអីដែរញោមតាមក៏ពិតទៅបើយើងនិយាយអំពីបច្ចុប្បន្នវាតតញោមប្រឹងរៀនតាំងពីក្មេងទៅរៀនធម៌ណាពិសេសបងប្អូនអីហ្នឹងគុំបដិសេធរឿងធម៌ដល់ពេលចាស់ឲ្យមករៀនហ្នឹងគឺថាវាតមាត់រៀនអត់ចាំឯងដល់ពេលអញ្ចឹងទៅវាពិបាកដែរភាសាបាលីអីហ្នឹងដល់ពេលមកចាស់ឲ្យបានរៀនក៏ពិបាកដែរហើយមិនចេះអសរទៀតឬទៅចាប់ទៅទៀតអាហ្នឹងហើយដល់ពេលថាតាមគេទៅភ្លាត់មាត់អាហ្នឹងវាមានអញ្ចឹងដែរញោមអាហ្នឹងបច្ចុប្បន្នដែលយើងមិនបានរៀនពីក្មេងមកអត់បានចូលសាលាអីអញ្ចឹងទៅដល់ពេលចាស់ឲ្យបើមករៀនហ្នឹងវាអត់សូវចាំឯងប៉ុន្តែបើយើងនិយាយអំពីបបកម្មនៃសត្វលោកដែលបានសិក្សាស្បដឹងមកគឺថាអ្នកដែលរៀនអត់ចាំហ្នឹងគឺមើលងាយគេខ្ញុំហ្នឹងហើយដូចរឿងភិក្ខុចលបណ្ឌកៈហ្នឹងតែរៀនធម៌រៀនមិនខ្មិចក៏រៀនអត់ចាំដែររហូតដល់បងហ្នឹងអត់ឲ្យទៅបន់ទេណាធ្វើផតទេតែអត់ចាត់ឲ្យទៅបន់ទេតែស្អីលោកអត់ចេះសូត្រធម៌ហ្នឹងតែបនិស័យនៃការបានជួបព្រះសម្មាសម្ពុទ្ធទៅព្រះអង្គទ្រង់អនុគ្រោះក៏បានចេះធម៌ឡើងវិញអាហ្នឹងព្រះអង្គសំដែងថាហ្នឹងទៅសាមើងងាយគេហើយបើញាតិញោមពុទ្ធបរិស័ទចង់ចេះចង់ចាំហ្នឹងប្រឹងរៀនពីក្មេងហើយប្រឹងធ្វើបន់ឲ្យបានច្រើនជាពិសេសបន់ធម្មទានការចែកទានជាសភៅធម៌ឬក៏ចេះទៅបង្ហាត់បង្ហាញប្រាប់អ្នកដទៃផ្សេងៗទៅហ្នឹងគេថាជាបនិស័យនរយើងមានបញ្ញាហើយតែមានបញ្ញាទៅបានទៀតក៏វាមិនមែនតែបានមកដឹងងាយដែរវាអាស្រ័យដូចព្រះអង្គឆ្លើយជាមួយសុភៈមាណពអញ្ចឹងថាអ្នកដែលចេះសាកសួរច្រើនថាអ្វីជាកុសលអ្វីជាអកុសលអីចឹងទៅចេះសួរច្រើនហ្នឹងបានមានបញ្ញាចេះចាំច្រើនតែបើអត់ចេះសួរទៀតអាហ្នឹងជាហេតុមិនឲ្យបានមានបញ្ញាចេះចាំច្រើនទេនេះគឺទៅតាមធោណាព្រោះអញ្ចឹងគឺធម្មភាពឆ្លើយជូនញោមប៉ុណ្ណឹងហើយក៏សូមថ្លែងអំណរគុណញោមដែរដែលបានបវរណាតម្លៃចំនួន35ដុល្លារហើយក៏ចូលរួមក្នុងការផ្សព្វផ្សាយធម៌ក្នុងវណ្ណៈបច្ច័យដល់អាត្មាភាពចឹងសូមញោមបានសុខបានចម្រើនព្រះសូមអនុមោទនា